OPPO A92 ទូរស័ព្ទលំដាប់ A គ្រប់ពេល OPPO A92 គឺជាទូរស័ព្ទចំនួនទី2នៃទូរស័ព្ទ OPPO A9 2020ដែលជាទូរស័ព្ទកំពូលដែលមានកាមេរ៉ាដល់ទៅ5គ្រាប់OPPO A92 ត្រូវបានរចនាឡើងជាមួយនឹងពណ៌និងតួចែងចាំងទាក់ទាញកាមេរ៉ាកប់ល្បឿនលឿនអេក្រង់ធំរូបរាងស្ដើងស្រាលងាយស្រួលកាន់ដោយដៃម្ខាងដែលមានកម្រាស់ត្រឹមតែ 8.9 មីលីម៉ែត្រនិងមានទម្ងន់192ក្រាមតែប៉ុណ្ណោះនៅផ្ទៃខាងក្រោយមានសភាពចាំងរលោងទាក់ភ្នែកពោលគឺរចនាបែបកញ្ចក់ហើយមានកាមេរ៉ាចំនួន4គ្រាប់តម្រៀបជួរបញ្ឈរនៅខាងឆ្វេងផ្នែកខាងលើមើលទៅរឹតតែទាក់ទាញចំពោះខាងមុខវិញត្រូវបានស្រោបដោយកញ្ចក់ប្រភេទ IPS LCD និងមានផ្ទៃអេក្រង់លាត 90.5% ទំហំ 6.5 អ៊ីងដែលបង្ហាញរូបភាពបានច្បាស់ត្រជាក់ភ្នែកធម្មជាតិពិតៗក្នុងកម្រិត 1080p Neo Display ជាមួយកម្រិត Mod 405 PPI អមជាមួយបច្ចេកវិទ្យា AI Backlight Adjustment ព្រមទាំងបំពាក់បច្ចេកវិទ្យាការពារពន្លឺព្រះអាទិត្យ Sunlight Screen ដែលរឹតតែងាយស្រួលក្នុងការមើលអេក្រង់កាន់តែពេញចិត្តរីឯ speaker វិញក៏មិនធម្មតាដែរដោយវាបានបំពាក់ speaker ដល់ទៅ2 dual stereo speaker អមជាមួយបច្ចេកវិទ្យា Dirac 2.0 ដែលអាចបញ្ចេញសំឡេងបានយ៉ាងល្អទៅលើរចនាបថអេក្រង់វិញគឺបំពាក់កាមេរ៉ាទម្លុះអេក្រង់ដែលជាកាមេរ៉ា selfie សាហាវជាងមុនចំជំនាញតែម្ដងហើយក៏ត្រូវចិត្តអ្នកប្រើក៏ដូចជាយុវវ័យផងដែរសម្រាប់កាមេរ៉ានៅខាងមុខនេះមានលែនទំហំ16 megapixel មានកម្រិត aperture 2.0 ជា lens wide ដែលអាចថត portrait ថត night selfie នៅទីងងឹតបានយ៉ាងច្បាស់មិនបារម្ភពីពន្លឺមិនគ្រប់ថតមិនស្អាតនិងអាចថតវីដេអូបានដល់ទៅកម្រិត 1080p 30 frames per second ហើយកាមេរ៉ាខាងមុខនេះក៏ដើរតួជាកាមេរ៉ា scan មុខដោះសោផងដែរបន្ថែមពីលើមុខងារ scan ក្រយ៉ៅដៃដោះសោនៅផ្នែកចំហៀងទូរស័ព្ទដែលមានល្បឿនលឿនត្រឹមតែ 0.3 វិនាទីតែប៉ុណ្ណោះចំពោះកាមេរ៉ាខាងក្រោយវិញរឹតតែមិនធម្មតាដោយ OPPO A92 បំពាក់កាមេរ៉ាក្រោយចំនួន4គ្រាប់48 megapixel AI quad camera លែនទី1មានទំហំ8 megapixel មានកម្រិត aperture 2.2 ជាប្រភេទ ultra wide angleលែនទី2ជាលែនមេទំហំ48 megapixel មានកម្រិត aperture 1.7 ចំណែកកាមេរ៉ា2គ្រាប់ទៀតមានទំហំ2 megapixel ដូចគ្នាដែលវាទាំងពីរដើរតួជា color filter សម្រាប់បង្កើតរូបភាពបែបសខ្មៅនិង retro style កាមេរ៉ារបស់ OPPO A92 មានសមត្ថភាពអាចថតបានប្លង់ទូលាយដល់ទៅ119 degreeអាចថតរូបមនុស្សឃើញជើងស្រឡូនខ្ពស់ស្អាតថតរូបជួបជុំក្រុមគ្រួសារជប់លៀងឬទីកន្លែងចង្អៀតពិសេសថតទេសភាពបានកាន់តែទូលាយស្អាតត្រជាក់ភ្នែកហើយវាក៏អាចថតច្បាស់នៅពេលយប់ថត Portrait Expert Panorama Timelapse និង Slow Motion ជាដើម OPPO ក៏បានបន្ថែមនៅមុខងារពិសេសមួយចំនួនដូចជា AI Beautification ជំនួយដល់ការថតកាន់តែស្រស់ស្អាតរីឯវីដេអូវិញ OPPO A92 អាចថតបានក្នុងកម្រិត 4K 30 frames per second 1080p 30 frames per second អមជាមួយបច្ចេកវិទ្យា EIS Anti-Shack សម្រាប់ជំនួយដល់ការទប់លំនឹងកាន់តែប្រសើរសម្រាប់កម្លាំងម៉ាស៊ីន OPPO A92 បំពាក់មកជាមួយបន្ទះឈីប Qualcomm SM6125 Snapdragon 665និងមាន GPU Adreno 610វារត់លើប្រព័ន្ធដំណើរការ Android 10ជាមួយផ្ទៃបង្ហាញចំនួនចុងក្រោយ Color OS 7.1 ដែលកាន់តែសាមញ្ញងាយស្រួលប្រើជាមួយនឹងពណ៌ប៊ូតុងងាយស្រួលប្រើអមជាមួយនឹងមុខងារ Multi User Mode, Dark Mode និង Smart Sidebar ហើយ OPPO A92 មាន RAM 8 GB និងអង្គផ្ទុកទិន្នន័យ128 GB វាអាចប្រើប្រាស់ SIM 2និងអាចបន្ថែម Memory Card ខាងក្រៅជាមួយនឹងល្បឿនដំណើរការមានភាពរលូនល្អគ្មានភាពរអាក់រអួលនិងអាចរត់ជាមួយនឹងកម្មវិធីក៏ដូចជា Game ធំធំបានគ្រប់ប្រភេទហើយបាននិយាយដល់រឿងថ្មវិញ OPPO A92 បំពាក់ថ្មទំហំធំដល់ទៅ 5,000 mAh ដែលអាចស៊ូបានជាមួយនឹងការប្រើប្រាស់ធ្ងន់ធ្ងរដូចជាការលេង Game ធំធំការប្រើប្រាស់ប្រចាំថ្ងៃបានកាន់តែយូរអមជាមួយនឹងបច្ចេកវិទ្យា Flash Charge ជាមួយនឹងក្បាលឆ្នាំងសាក 18 W ទៀតនោះវាជួយឲ្យការសាក់ថ្មរហ័សទាន់ចិត្តនិងមិនឡើងកម្ដៅខ្ពស់ក្នុងពេលសាក់ថ្មអញ្ចឹងទាំងអស់នេះគឺជាអ្វីដែល OPPO A92 ទូរស័ព្ទលំដាប់ A គ្រប់ពេលអាចធ្វើទៅបានរូបរាងស្រស់ស្អាតកាមេរ៉ា48 Megapixel AI Quad Camera កម្លាំងម៉ាស៊ីនខ្លាំងថាមពលថ្មប្រើប្រាស់បានកាន់តែយូរ
ត្រូវចិត្តសម្រាប់យុវវ័យសម័យថ្មីនិងអាចនិយាយបានថាជាជម្រើសដ៏ល្អមួយក្នុងកម្រិតស្មាតហ្វូនដែលមានតម្លៃក្រោម$300នេះ។